ប្រាប់ខ្ញុំផងពេលនិងអូនស្ងួនកំពុងធ្វើអ្វីរវល់ឬទុំនេះនឹកបងដែរទេថ្លៃដែលរងចាំចម្លើយពីស្រីយូរថ្ងៃហើយខ្យល់អើយសូមជួយប្រាប់នាងផងថាបែងដងនឹកអូនតែម្នាក់អើយខ្លាចចិត្តស្រីនឿយណាយខ្លាចមានគេប្រជែងខ្លាចស្នេហ៍ត្រូវខូចចិត្តម្នាក់ឯងព្រោះចង់ឡើយមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំនៅយប់ថ្ងៃល្ងាចព្រឹករលឹកតែស្រីមួយចិត្តកាយកំព្រារងាដនដល់ភួយនឹកតែអូនមួយជាត្រួយបណ្ដោចិត្តបងបើសិនជាមិនបានអូនក្របាត់បងពិតរួមដូចមរណាបើសិនស្រីមិនស្នេហ៍ជួយប្រាប់បងផងណាកុំទុកឲ្យបងរងភាពឯកាចាំចំឡើមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំប្រាប់បងផងណា
កុំទុកឲ្យបងរងភាពឯកាចាំចំឡើមេឃអើយប្រាប់ផងប្រាប់នាងផងថាខ្ញុំបណ្ដោះចិត្តបង